រៀបរាប់ពីនៅវត្តអី បាទ ពងច័ន្ទ វត្តពងច័ន្ទចាស់ ក៏មានអ្វីអ្វីដែលចាស់ទុំកំឡុងហើយ ហើយបានទឹកដាក់នៅក្នុងទីធ្លាបអីបន្តបន្តនេះ ខ្ញុំរៀបចំនេះតទៅនិយាយនេះខ្ញុំ នេះគឺចានចាំបុរាណដែលចាស់ចាស់ទុំទុកយូរមកហើយ អញ្ចឹងទេ ឥឡូវអត់មានអ្នកណាប្រើ ព្រោះម្ចាស់នឹងវល់ទូស្អីវិញហើយ។ នេះបែកបែកបែកតែតម្លៃនោះ បែកមែន ដូចថាជីកអីជីកនៅទីធ្លាវត្តឃើញមានតម្លៃនេះ ខ្ញុំឃើញហ្នឹងរាប់លែនណាខ្ញុំអែមចូល។ នេះគឺទៀបបុរាណតែខ្ញុំទៀបឡូវទទួលអញ្ចឹង ដាក់ទឹកម៉ាំឯខ្ញុំចាក់អត់ទេ ហ្នឹងគេទឹកចេញខ្ញុំចេញមើលនេះ។ តកោតកោហ្នឹងហាងធំហាងចាស់ទៅ ក៏មិនសូវសណ្ដៀវខ្ញុំ ចាញ់គេថៃទឹកដាក់ចឹង ព្រោះមិនសានដៀវគេមិនយើងប្រើអានេះ ក៏បោះយាយតាទៅឲ្យដែរ គេក្របហ្នឹងហើយ។ នេះគឺកតំបុរាណ រឿងកតំបុរាណហ្នឹងខ្ញុំដែរមើល ខ្ញុំខ្លះដាក់ថែបក្នុងហ្នឹង ដាក់ទៅក្នុងហ្នឹងក៏មានដែរខ្ញុំ។ អានេះគេហៅអី តកោតកោបុរាណចឹងនេះខ្ញុំ ខ្ញុំផឹកមកបែកចឹង គេទៅទុកថៃហើយខ្ញុំ តាមធំខ្ញុំឃើញស្រាប់ហើយ ធំធំយកចូលធំធំនេះ ក្រមដាញ់ហៅស្អីនេះខ្ញុំដឹងតាហ្នឹង អាឆ្លាក់ដាក់បាយ ឆ្លាក់ដាក់ស្រាក់ដាក់បាយ ស្រាក់ដាក់បាយគេនៅលោកខ្ញុំដាក់ខាងឈើ គឺជាពីដើមមកនេះ ពីដើមខ្ញុំស្ដាច់ជាប្រើការខ្ញុំមក ឥឡូវដល់លោកហើយ ជាងដល់លោកហើយ លោកលោកលោកប្រើការដល់ណា នេះគឺអ្វីទៅអានេះគឺជាបណ្ឌិតទាំងឡាយ គៀងគៀងគៀងទៅហ្នឹងហើយ គឺគៀងគៀងប្រាប់ដល់ពីដើមនោះ ខ្ញុំបាញ់សិស្សបាញ់សិស្ស ហើយកាន់បីឆ្នាំសិស្ស គឺតានៅតែកិន4អង្គនេះខ្ញុំ តែកិន4អង្គ អូ បន្តិចទៀតឲ្យបានជ្រាបគុណ4អង្គហ្នឹង គឺថានឹងទៅពីដើមផ្ដែរបាក់បែកហើយ ក៏ឡប់មិនហៅថាអីដេនខ្ញុំដេនកាងគៀងភ្លឺហើយខ្ញុំ ឡប់គេបរាការទេខ្ញុំ ឡូវគេមានកាសទិញសាំងឬឥឡូវក៏រស់នឹងកំចាញ់ហើយខ្ញុំ ព្រោះបាត់បង់យូរទៅហើយ ហើយនេះខ្ញុំចែកទៀនព្រមទាំងទាំងទៀននេះខ្ញុំមួយធំ គឺប្រើការស្ដាច់ពីដើមនេះខ្ញុំ ស្ដាច់ពីដើមហើយ។ នេះខ្ញុំនេះហាគឺជាគឺជាឃ្លាវត្តរូបភាពភរិយាឡាយប្រជាអធិការអីឆ្នាំទីហានេះកសាងឆ្នាំ1967ខ្ញុំ ខ្ញុំនេះ hình ảnh văn hóa Củ Chi xây dựng năm 2000 năm 1967 ហើយនេះគឺជាគេហៅថាឆ្លាក់របស់តាតាពីដើមហ្នឹង គាត់ឆ្លាក់ឆ្នោតណា គាត់ឆ្នោតកាត់មកគាត់ស្រែគាត់យករបស់នេះ គាត់ឆ្លាក់គាត់ឆ្នោតហ្នឹង ឆ្នោតព្រមទាំងនៅនេះទេនេះញោម គាត់ឆ្នោតសិតតែឆ្លាក់ឆ្នោតរបស់តាតាពីដើមហើយ។ នេះគាត់ឆ្នោតនេះញោម គាត់ឆ្នោតនេះញោម ខាងហ្នឹងគាត់ឆ្នោត ខាងក្រោយញោមណា នេះឆ្នោតនេះញោម គាត់ឆ្លាក់ពីដើម នេះគាត់ឆ្នោតដែរ កងនៅខាងនេះក្តាស់ទេញោម គឺជាសម័យឥឡូវនេះ នេះនេះសម័យពីដើមនេះញោម ឃើញក្តាស់មិនមែនតែសម័យពីដើមញោម បានជ្រាបទាំងអស់នេះជាបេដកត្រៃបេដក គឺជាប្រវត្តិរបស់ព្រះពុទ្ធព្រះសាសនា អាវាតរបស់ព្រះពុទ្ធតែប្តីមកហើយ។ នេះទៀតគឺពេងពេងនេះឥឡូវនេះមានអ្នកណាហូបទៀតអត់ទេញោម ដាក់នឹងអស់ញោម ព្រោះខាងហ្នឹងមកគុកស្រីយួនហាងយ៉ាប់យ៉ាប់តែកំហូបពេក តែទុកដាក់អូអញ្ចឹងទៅគេឃើញមានតម្លៃចឹងគេយកទៅមានតម្លៃ។ នេះចានចានព្រមទាំងចានយីហ្នឹងខ្ញុំមិនបាញ់ហៅយីហ្នឹងខ្មែរមិនចឹង ព្រោះក្នុងស្រុកយួនក្នុងស្រុកដាញ់ស្បាស់ហើយ។ នេះគឺខ្ញុំគឺជាការដងទឹកហ្នឹងខ្ញុំអាពេលអើអការដងទឹក ហ្នឹងផ្ទះណយថ្មនៅមានប្រើឡើយណា ផ្ទះណយទុកយ៉ាងនៅប្រើហើយ បើចង់ដាញ់ អញ្ជើញទៅផ្ទះយាយថ្ម មិនបើគ្មានតែកាប់កលោកនេះណា។ ហើយនេះជាទឹកដាក់បាយតិចតួច អានេះអង្គវ៉ាន់ពីដើមហ្នឹងណាស្លាកពីដើមហ្នឹងញោម ពីដើមពីដើមញោមនេះប្រពៃណីវប្បធម៌របស់ខ្មែរនេះញោមចាត់ញោមមើលទៅពីពីអាប្រពៃណីវប្បធម៌របស់មនុស្សខ្មែរចឹងនេះញោមគឺ Hình ảnh thí chủ đoàn văn y và thà quý Phật gần xa រូបភាពសម័យដើមបនអង្គឋានមទាននិងអង្គអឺការប្រពុទ្ធបរិស័ទចិត្តចិត្តឆ្ងាយបង្ហែមកកាន់ទីវត្តហើយយោនវិញ hình ảnh thí chủ đoàn dân y và quý Phật tử gần xa dân bông cổ bạc vào chùa nhân dịp lễ dân y ca thi naកឋិនទានញោមហើយនេះគឺរូបភាពរបស់ដេចគុណមុនអង្គដែលបានអឺសង្កត់តោះហើយព្រោះថាវ័យសាច់ថ្ងៃបន្តបន្តនេះខ្ញុំបករុណានឹងរៀបរាប់ឲ្យស្ដាប់ និយាយឲ្យខ្លីៗទៅ ចិត្តប្រវត្តិអាវិបចិត្ត4អង្គទីសៅបងវិសឹងលិសីទៅនេះញោមអង្គហ្នឹងគឺឈ្មោះថាលិសីយិនតាប់លិសីយិនហោអាលិសីអាលំហុងលិសីយិនហន យិនហយ នេះញោមនេះប្រពៃណីវប្បធម៌រូបភាពព្រះសង្ឃធ្វើពិធីអាពិធីឆាកអាបង្ស្កូលបន់សពតាមប្រពៃណីខ្មែរ nghi thức chư tăng làm lễ cầu siêu và mở cửa mã theo phong tục quán của dân tộc Khmer trước giờ hỏa táng ញោមរូបភាពពិធីបន់សពគឺរូបភាពអារូបភាពពិធីបន់សាសពអាវិរៈបព្វជិត4អង្គអាបព្វជិត4អង្គអាក៏លីអីចិត្តអីមិនបាញ់ទេ hình ảnh lễ tang của bốn vị sư liệt sĩ hy sinh và trái យួនចោលយ៉ាងខ្មែរញោមបាទកាបាត់ស្លាប់អញ្ចឹងណាអ្នកញោមមើលច្បាស់ កាបាត់ចង្កត់ ក្រោយអញ្ចឹងដាញ់ដាញ់ប្រងមើលច្បាស់ឡោះនេះគឺរូបភាពព្រះសង្ឃធ្វើពិធីបន់បំពោះបន់បំពោះនេះនឹងបំពេញភិក្ខុតាមធម៌អនុញ្ញាតព្រះពុទ្ធសាសនាảnh chư tăng làm lễ xuất gia và thọ giới thì theo theo giới luật của Phật không nhau theo giới luật của Phật ខ្ញុំមើលច្បាស់ហើយនេះគឺជារបៀបនិងខ្នាតសំពះខ្មែរទាំង5 ញោមមើលមើលមើលទាំងអស់គ្នាណាញោម មើលសូត្រសូត្រក៏បានមកបើមើលចឹងក៏ធ្វើតាមក៏បានដែរញោមមើលតែធ្វើតាមរៀបរាប់ច្រើនកម្មឡាញ់រូបភាពពុទ្ធបរិស័ទធ្វើពិធីបង្ហែអា ទៀនពង្សា បង្ហែទៀន ទៀនប្រវត្តិសាណា ប្រតៈស្អី ប្រតិជំវិញព្រះវិហារ ក្នុង អារាមវត្តភាពព្រះវត្តសាររបស់ព្រះសង្ឃ វារួមតើអាហ្នឹងគេធ្វើតាមពិធីបន់អីហែទៀនប្រសានៅពេលព្រះសង្ឃកាន់ប្រសានេះគេហែទៀនចូលដើម្បីព្រះសង្ឃដុតនឹងហែទៀននោះឲ្យបានបរិបូរណ៍កុំឲ្យឆេះវត្តនេះញោមតែខុចឆេះវត្តទៅ ដូចវត្តអីដូចវត្តអី ដូចវត្តអាអីគេហៅថាវត្តជយើយហ្នឹង អឺជយើយហ្នឹងហ្នឹងហើយជ ជ យើ យើ យ យមិនខ្មោចទេញោមជយើយខ្មោចនេះញោមដល់សុទ្ធទុំទៅទៅសុទ្ធបន់នេះមិន គឺជាប្រជាវតិកាហ្នឹងញោម ប្រជាវត្តថ្វាយហៅថាគោឡាគោគឺអី វត្តពងច័ន្ទ ពងច័ន្ទចាស់ហ្នឹងគេហៅថាគោឡាគោនេះញោមអ្នកលេខហ្នឹងលេខហ្នឹង ញោមបានជ្រាបទាំងអស់គ្នាតើ ញោមនេះនេះគឺជាលោកលោកបានអាស្រង់ទៅព្រះណាញោមបានខ្វាច់ចំកំព្រះអីណានេះនេះស្រោចទៅព្រះដែរបាទតូចច្រកណាញោមហើយបាទរៀបរាប់អស់ទេញោមបើតំណែហ្នឹងនិមន្តមកវត្តពងច័ន្ទចាស់ហ្នឹងមកឲ្យមើលឯងនេះញោមតែក្បាលនេះគឺប្រវត្តិរបស់ពុទ្ធត្រៃមក ជីវត្តកំពង់ច័ន្ទចាស់ខ្ញុំ ដូចជាកំពង់ច័ន្ទចាស់ស្អាតទេខ្ញុំ បាទ ដល់ថេងដែរ។ នេះគឺបាច់អចរា នេះគឺនាគខ្ញុំ នាគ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 នេះ នេះគឺគេទៅប្រាងហែផ្កាយនឹងខ្ញុំមកកំសោកយល់បានច្រើន តែបួសថ្មីថ្មីខ្ញុំហើយ តែបួសថ្មីថ្មី មិនតាន់បានអានថ្ងៃ មិនតាន់ចេះពាក់ស្បង់ជ្រុះចេះស្អាតដូចគេ។ សូមអញ្ជើញញាតិញោមនេះមកកន្លកន្លម៉ាស់ពីដើម ញាតិញោមនេះបតបជាភឹកព្រេងនេះ ញាតិញោមមកវត្តហ្នឹងដាក់កាសច្រើនក្នុងហ្នឹងណាញាតិញោម ដាក់កាសច្រើន កាសគឺបចាយខ្ញុំ។ នេះគឺក្លោបុរាណណាខ្ញុំ ខ្ញុំឃើញណា ដឹងច្បាស់ណា ក្លោបុរាណពីដើមខ្ញុំ ហេក្លោបុរាណពីដើមដាក់កើកើនៅមិនមិនក្រឹប ដាក់ស្រាខ្ញុំ ស្រាច្រើន បាច់ សាញ់គេដាក់ចឹងចាក់ តែក្លោធ្វើស្អាតណា នេះនេះទៀតណា បើស្អាតស្អាតជាងសម័យឥឡូវខ្ញុំ។ បើឥឡូវបើញាតិញោមដើររកទៅ បើមានអាហ្នឹងខ្លាចណាខ្ញុំ បើមានអាហ្នឹងខ្លាចណា មកនេះយកមកឲ្យថ្ម មកទិញ មកទិញមានតម្លៃ យេកំឡៃលេងនេះខ្ញុំ។ នេះគឺក្លោបុរាណទូចខ្ញុំ ទូចយើងអាចកាន់ឡើង នេះគេទឹកដាក់ គេដាក់ថងខ្ញុំ អាគេទឹកដាក់អីមហូបមកហែបអីបរិខាផ្សេងៗ មកម្ដាញ់នេះថ្មកាលនោះនៅចំណត់មកតាមយកតាមដានដែរ អាត្មានិយាយអីខុសចឹង សូមញាតិញោមភ័យទោសមកដល់អាត្មាផងណា ដល់ញោម។ បើអាត្មានិយាយរៀបរាប់បំពេញមិញនេះ បើមានខុសត្រង់កន្លែងណាអីចឹង សូមញោមអភ័យទោសដល់អាត្មាផង ព្រោះអាត្មានៅខ្ចីកំពុងរស់ថ្មីសាក់ខ្ញុំមកមួយ ខ្ញុំបែកដល់សាក់ចឹងចាញ់ចាញ់ហ្នឹងហើយ ដាច់បានថ្មីស្រាប់ហើយ ថតដាថតសុខមិនអីកំប៉ុនចូលច្រាស់ប្រហែលដែរ ទៅវត្តគេនោះតចោលខ្ញុំអញ្ចឹង ក៏សូមបញ្ចប់ត្រឹមនេះ សូមអរគុណ។